ចាសសួស្តីបងបងឥឡូវយើងមានជាប្រភេទឡានប្រជាប្រភេទ Spider-Man ណាណាបងបងប្រភេទឡាននេះគឺទំហំវាតូចល្មមឯងបងបងគាត់តែថាវាខ្ពស់ហើយវាមានភ្លើងមានអីអញ្ចឹងណាបងបងហើយប្រភេទនេះគឺសបាយលេងដោយសារវាអាចបត់ឆ្វេងស្ដាំបើកមកវាមានភ្លើងមានអីអញ្ចឹងណាបងបងអីខ្សែសាកសម្រាប់សាកឡានណាបងបងតែលេងយ៉ាងដាក់ថ្មធម្មតាពីកូនឥឡូវខ្ញុំតាស់ឲ្យបងបងមើលថាវាលេងបានអីខ្លះអញ្ចឹងណាពីពេលជាទៅកង់វាគឺមានភ្លើងរត់រហូតអាហ្នឹងប្រវល់អញ្ចឹងដែរចាយើងអាចជាឆ្វេងស្ដាំមុខក្រោយកាត់កង់ឲ្យបានទាំងអស់បងបងនិយាយទៅសបាយលេងមកក្មេងទូទូគាត់ឃើញទៅសបាយហ្មងដោយសារកាលខ្ញុំវាទូចរបស់ជាតិមានបងបងគាត់ចង់បានឲ្យធ្វើការកំងបានបងបងនិយាយតើនេះស្រីថ្មីហើយស្អាតណាស់បងសម្រាប់សាច់ចូលវាក៏វារាងស្អាតមកល្មមសម្រាប់អូនក៏លេងដែរបោកតិចតួចអីគឺវាអត់បែកបាក់អីទេបងបងចាហើយបើថ្មវាពេញវាហត់តែលឿនទៀតអញ្ចឹងណាបងអរគុណច្រើនបាយបាយ